បាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអភិសរញូវទៀតហើយបាទសម្លេងនៅអត្តបទដកស្រង់បាទខ្លីៗចំនួន 1 ខែធ្នូបាទអាយណោះអត់លាវទៅទៀតបាទចងខ្សែឥឡូវឃើញថាបងប្រុសបាទប៉ាកែមែនតើរៀនចប់លេខ 1 ប្រចាំឆ្នាំត្រូវបានលោកគ្រូបាទចាច់សញ្ញាបត្រឲ្យបាទទៅទៀតយើងមកតាមដានមើលថារឿងរ៉ាវនេះបាទកើតឡើងនៅណាដែរអត្តបទទី 2អនិច្ចណះអ្នកនាងសុសិត្រាចូលសង្គ្រោះបន្ទាន់នៅកាលម៉ែតលោកសពូនមីតាដាបានត្រឹមតែពពាកបែបនេះបាទតើពពាកបែបណាទៅបាទប្រិមត្តបានដឹងហើយគឺអ្នកនាងសុសិត្រា ដែលមកដែលទទួលមរណភាពចោលហើយខ្លួនក៏មានជំងឺ តារាសម្ដែងស្រីល្បីឈ្មោះបាទលីម៉ារីណាបាទទោះបីជាវ័យត្រឹមត្រូវមែនប៉ុន្តែពូកែថែរក្សាសម្រស់បាទក្មេងជាងវ័យបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងបីនេះដូចតទៅពិតជាការតស៊ូអាចគ្មានលាវស្បែកជើងគ្មានពាក់តែខំរៀនរហូតជាប់លេខ 1 ប្រចាំឆ្នាំរូបភាពជាច្រើនសន្លឹកពីក្មេងប្រុសមួយរូបត្រូវបានមហាជនជាច្រើនបានទៅសើនឹងចែករំលែកតគ្នាយ៉ាងប្រងព្រឹត្តក្រោយរូបគេបានថតទទួលសញ្ញាបត្រ ដោយអាចគ្មានលាវសូម្បីតែស្បែកជើងពាក់ក៏គ្មានតែតស៊ូរហូតក្លាយជាសិស្សពូកែរៀនជាប់ចំណាត់ថ្នាក់លេខ 1 ប្រចាំឆ្នាំរូបភាពខាងលើត្រូវបានចែករំលែកនៅលើគណនី Facebook ដែលមានឈ្មោះថាវ្លាឌីមៀពូតុកនិងបានបញ្ជាក់ឲ្យដឹងថាក្មេងប្រុសខាងលើបានទទួលសញ្ញាបត្រសរសើរចំណាត់ថ្នាក់លេខ1ប្រចាំឆ្នាំនៅសាលាបឋមសិក្សាសុភីស្ថិតនៅក្នុងភូមិសុភី ឃុំសុភីស្រុកអូរជ្រឹងខេត្តបន្ទាយមានជ័យតាមរយៈប្រភពបានឲ្យដឹងថាក្មេងប្រុសរូបនេះរស់នៅភូមិកោកចកឃុំសុភីស្រុកសរិសាផនខេត្តបន្ទាយមានជ័យរស់នៅជាមួយនឹងលោកយាយឪពុកម្ដាយទៅធ្វើការនៅឯប្រទេសថៃបាទប្រិមត្តនេះគឺតកតើនឹងការចាប់អារម្មណ៍ក៏ដូចជាកោតសរសើរទៅលើប្អូនប្រុសម្នាក់បាទសម្បល់ខ្មៅញាស់ញេះហើយសូម្បីតែអាវក៏អត់មានលាវត្រឹមត្រូវស្បែកជើងក៏អត់មានពាក់បាទ ដែលថាពិតជាប្រកែកមែនបាទទទួលសញ្ញាបត្រសារៀនចប់ចំណាត់ថ្នាក់លេខ 1ទៅទៀតសង្ឃឹមថានឹងមានសាប្រជជនបាទជួយដល់បងប្រុសផងអរគុណប្រិមិត្តចូលបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតរដ្ឋអ្នកនាងសឿសិត្រាចូលសង្គ្រោះបន្ទាន់នៅកាលម៉ែតលោកសពូនមីតាដាបានត្រឹមតែពពាកបែបនេះ ដោយដែលប្រិមត្តបានជួយមហាយការមួយខែមុនដែលម្ដាយជាទីស្រឡាញ់របស់តារាសម្ដែងអ្នកនាងសឿស្ត្រាបានទទួលមរណភាពទៅហើយអ្វីដែលធ្វើឲ្យមហាជនអាណិតនោះគឺត្រង់ថារូបនាងជាកូនគ្មានលុយសម្រាប់ធ្វើបុណ្យឲ្យម្ដាយនោះទេទោះជាយ៉ាងណាពេលនោះដែរគេឃើញកំពូលតារាចម្រៀងលោកខេមរៈសិរីមន្តមានក្តីអាណិតក៏បានជួយថវិកាចំនួន 2,000 ដុល្លារដើម្បីឲ្យតារាសម្ដែងអ្នកនាងសឿស្ត្រាយកលុយទាំងនោះទៅធ្វើបុណ្យជូនម្ដាយ ក្រៅពីតារាចម្រៀងងារជាអុកញ៉ារូបនេះជួយហើយនោះក៏មានមិត្តភ័ក្ដិរួមអាជីពនិងសប្បុរសជនជាច្រើនទៀតបានជួយជាថវិកាជាបន្តបន្ទាប់ផងដែរក្រៅពីអ្នកម្ដាយជាទីស្រឡាញ់បានចែកឋានទៅគេសង្កេតឃើញថាតារាសម្ដែងអ្នកនាងសឿស្ត្រាហាក់បីមានស្មារតីមិនប្រក្រតីនោះឡើយហើយបានរស់នៅក្នុងវត្តពេលនេះអ្វីដែលកាន់តែអាណិតនោះគឺអ្នកនាងសឿស្ត្រាមានសុខភាពមិនសូវល្អត្រូវបានបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាលម
ដោយសារតែមានអាការៈវិកលងាកមកមើលលោកសពុនមីដាដាឃើញបែបនេះហើយលោកក៏បានបង្ហោះសារណែនាំថាបើប្អូនមិនប្រឹងហូបតើអ្នកណាមកហូបជំនួសបើប្អូនមិនព្រមដេកតើអ្នកណាមកដេកជំនួសខំលេបថ្នាំទាំងខ្វង់ទាំងខ្វង់នោះមិនអាចជួយបន្ធូរឡើយមានតែបន្ថែមពេទ្យអាចជួយបានតិចតួចប៉ុណ្ណោះ
Mong chinh pi rung lông at rita hai con con mân prom mùi đại tê, tam mơ thai mặt đai. Mân nếp ông trai chung ngưng ní cư chung ngưng khuôn anh chị ba đa khuôn anh. Hai cap chị ba khuôn anh nô cư hộp ở ban group gron để ở ban group hạt pra, sắp at chất tăng sa mát thị. Nâng prom tụ tù group yang, preput ong ban tra sâm đai thá, sal sa mát thị pa nha. Bình bật ní cư tệ tường nâng. Nạn niên sư sư tra, trai ban bật chôn từ sức rô, nơi mân tì bệt kà lâm hết, đòi xa tay mình ở pa nha rừng thức kìm. Và chân bàn thà lệp nam trao nà dân ọt nhằm ọt kênh cứ sọc ọp hiệp bà càng tại đồn đạp. À con bây mất dơ vật chợp này ạch bạch tích hay dân mặt tạm đàn này ạch bạch mực tiết. Tức bây chân mình vầy tràn dàng ná có đà ra xong đàn chân chắc lì mà rì ná. Xong rõ nơi tài xót xa phụ phong. Bất nạ bà địch dây một đọc bình ích đà ra xong đàn chân chắc lì mà rì ná. Bạn bật lục ra lập bạc mình tích nam một tê. Bạn ta bật chìa bà dập hiệp rụt niếng nơi tài lập bày lập bán khăn đọt đá. Mình chẳng đà ra sách đọt tới tiết nụ lời. Chỉ nên từ tiết bà nghệ một chạp rộm xâm rõ rộp bọn đường vĩnh. À đi dịch bàn thá nơi tài sọt sạch đọt đá. Sách chăm khu miền phạp đốt bình tích sọt lời. Chỉ phía sách xong bày tài style lên khuôn rộp bọn nạn niên. Có thuở ai phèn phèn cách thá. Tạ tiếng bà nạn niên trên châu vây chồng nát có đào nô. Chạy sẽ đánh đồ chìa ca tộc tài khuôn khôn chút bộ rán. Bạch mùi chút ni, bác chìa thôi ao nạn niên càng tẹt tẹt tiên chừng muốn thảm tiết. Ôm chìa mùi nâng sạch sọt chay, đột bình đồ chết. Mình đã ná, đại thá niên miên ả dụ chô chiên xài sập chân nằm tờ hà nô. Bác chay lọm lần lần. Tham trang trời ban mà hà chôn nạ còm trô chìa chán. Nóm khí nia chô chất nâng chạy rùng lê đào bộ biết tờ xá ôm bì xâm rõ. Nâng ca lên khuôn toàn sạm máy khôn ông vây xài sập chân nằm phá chiên ní. Chí hồ hề. Bà bình mật này cứ tạ tờ nâng ca chạp ở đó. Tất lơ đà ra xong đài anh chạy cứ Marina mà khơn tha vầy xa dục chân nằm trên phái tờ hỏi bàn tay xong rõ. Bà nơi tờ khám anh chừng vầy và cô áo tờ sao bàn tên đài phụ cài ở thái xa xong rõ bạp này. Ở cốn bình mật xong rạp ca tạm đá nơi ạ tờ bọt khai tờ bệnh này.